សាលារៀនដែល Cambo ទៅចែកអំណោយនីមួយៗគឺសិតតែស្វែងរកពី comment ដែល fan fan បាន comment គ្រប់វីដេអូ Cambo សាលារៀននេះដែរគឺចែក Cambo គឺបានមកតាម comment fan ដែលនៅខាងបាត់ដំបងអ្នកនរគ្នានិយាយទៅគឺថាសាលានីមួយៗគឺចែក Cambo គឺនឹងក្រុមការងារគឺថាយកចិត្តទុកដាក់ខ្លាំងមែនតែនហើយអវ៉ាន់គឺមានរាប់ពាន់រាប់ម៉ឺនកញ្ចប់ដើម្បីចែកជូនទៅកាន់សិស្សសាលារាល់សាលាដែល Cambo ចុះទៅគឺតែងតែសុំការអនុញ្ញាតពីលោកគ្រូនាយកឬក៏អ្នកគ្រូនាយកហើយសាលាដែលយើងចុះទៅចែកគឺយើងតែងតែមានការលេងហ្គេមដើម្បីចែកកាដូបន្ថែមទៅកាន់បងប្អូន fan fan ដែលមើលវីដេអូនេះហើយកុំភ្លេច comment like វីដេអូនេះជារូបបេះដូងម្នាក់មួយផងណានៅក្រោម comment fan Cambo ចង់ប្រើជាមួយនឹងផលិតផល Cambo អាចមករកទិញបាននៅហាង Win Win 1ដុល្លារចុច1នេះបាននិយាយទៅគឺថាមានលក់ Cambo មិនថាម៉ាស់បិទមុខម៉ាស់បិទក្រោមភ្នែកកសែងឬមក make up ទេ fan fan ដែលចង់ប្រើអាចមករកទិញបានហើយនៅបាត់ដំបងមិនមែនតែហាង Win Win ដែលមានលក់ទេគឺថាមានគ្រប់ផ្សារគ្រប់តូបតែម្ដងចឹង fan fan ដែលនៅបាត់ដំបងគឺងាយស្រួលរកទិញខ្លាំងមែនតើ fan Cambo ណាខ្លះគុំប្រើជាមួយនឹង brand Cambo យូរវៃតែពិបាករកទិញមកអត់ឥឡូវហ្នឹងគឺថាមានលក់គ្រប់ផ្សារគ្រប់តូបនៅបាត់ដំបងចឹងកុំភ្លេចទៅរកទិញណា។